រុស្ស៊ីបានអះអាងថាកងកម្លាំងរបស់ខ្លួនបានបាញ់ទម្លាក់យន្តហោះចម្បាំង F-16 របស់អ៊ុយក្រែនចំនួន5គ្រឿងនាពេលថ្មីៗនេះរុស្ស៊ីបានអះអាងថាកងកម្លាំងរបស់ខ្លួនបានបាញ់ទម្លាក់យន្តហោះចម្បាំង F-16 ពីលើដែនអាកាសរបស់អ៊ុយក្រែនដែលជាសេចក្តីថ្លែងការណ៍មួយដែលត្រូវបានចាប់អារម្មណ៍យ៉ាងខ្លាំងស្ថានទូតរុស្ស៊ីប្រចាំនៅអាហ្វ្រិកខាងត្បូងបានប្រើបណ្ដាញសង្គម X ដោយចែករំលែករូបភាពនៃយន្តហោះចម្បាំង F-16 ដែលត្រូវបានបំផ្លាញជាមួយនឹងនិមិត្តសញ្ញារបស់អ៊ុយក្រែននៅលើកន្ទុយរបស់យន្តហោះការបង្ហោះរបស់ស្ថានទូតនេះបានអមដោយពាក្យថារូបភាពនេះគឺតំណាងឲ្យការឆ្លើយតបរបស់អ្នកបើកបរយន្តហោះអ៊ុយក្រែននៅពេលដែលអ្នកសួរថាតើយន្តហោះ F-16 របស់អ៊ុយក្រែននៅឯណាយ៉ាងណាក៏ដោយការឌឺដងនេះក៏ត្រូវបានបកស្រាយភ្លាមៗដោយអ្នកជំនាញក៏ដូចជាអ្នកប្រើប្រាស់បណ្ដាញសង្គមអេកជាច្រើនបានឆ្លើយតបទៅនឹងការបង្ហោះនេះដោយបានបញ្ជាក់យ៉ាងច្បាស់ថារូបភាពដែលបានបង្ហោះនៅលើបណ្ដាញសង្គមដោយស្ថានទូតរុស្ស៊ីគឺពិតជាបានបង្ហាញអំពីយន្តហោះ F-16 របស់កងទ័ពសហរដ្ឋអាមេរិកពិតមែនប៉ុន្តែយន្តហោះនេះគឺត្រូវបានធ្លាក់តាំងពីឆ្នាំ2019នៅក្នុងរដ្ឋកាលីហ្វ័រញ៉ាហើយឧបទ្ទវហេតុនេះគឺមិនទាក់ទងជាមួយនឹងអ៊ុយក្រែននោះទេគឺដោយសារតែប្រព័ន្ធបូមរបស់យន្តហោះនេះមានបញ្ហាដែលនាំឲ្យមានការធ្លាក់និងរមាស់មនុស្សចំនួន13នាក់ហើយមួយវិញទៀតរូបភាពដើមគឺមិនមាននិមិត្តសញ្ញាសម្គាល់អ៊ុយក្រែនណាមួយនៅឡើយនេះបង្ហាញយ៉ាងច្បាស់ថាស្ថានទូតរុស្ស៊ីបានកាត់តរូបភាពនេះដើម្បីគ្រប់គ្រងទៅនឹងការប្រឌិតរបស់ពួកគេអ្នកវិភាគយោធាលោក Oliver Alexander បានឆ្លើយតបនៅលើបណ្ដាញសង្គម X ដោយរិះគន់យ៉ាងខ្លាំងចំពោះការបង្ហោះរបស់ស្ថានទូតរុស្ស៊ីនេះលោកបានចង្អុលបង្ហាញថាការប្រើប្រាស់រូបភាពប្រឌិតរបស់រុស្ស៊ីហាក់ដូចជាមានការប៉ុនប៉ងដោយចេតនាដើម្បីចង់លើកទឹកចិត្តកងទ័ពក៏ដូចជាអ្នកគ្រប់គ្រងរបស់រុស្ស៊ីចំពេលដែលមានវិបត្តិជាបន្តបន្ទាប់ដោយជាការបំផ្ទុះម្ដងហើយម្ដងទៀតនៅឃ្លាំងអាវុធធំៗរបស់រុស្ស៊ីរឿងដែលគួរឲ្យកត់សម្គាល់គឺការអាងរបស់រុស្ស៊ីអំពីការបាញ់ទម្លាក់យន្តហោះ F-16 នេះបានកើតឡើងភ្លាមៗបន្ទាប់ពីការវាយប្រហារតាមអាកាសជាបន្តបន្ទាប់នៅក្នុងតំបន់ Khmelnytskyi របស់អ៊ុយក្រែននៅមួយថ្ងៃមុនហើយប្រព័ន្ធផ្សព្វផ្សាយគាំទ្រវិមានកម្លាំងក៏បានបង្កើតនៅរឿងប្រឌិតដោយអះអាងថាការវាយប្រហារទាំងនេះបានបំផ្លាញនៅយន្តហោះចម្បាំងរបស់អ៊ុយក្រែនចំនួន5គ្រឿងទោះបីជាយ៉ាងណាក៏ដោយមិនទាន់មានរបាយការណ៍ទៀងទាត់ដោយឯករាជ្យឬភស្តុតាងណាមួយបញ្ជាក់ពីការបាត់បង់យន្តហោះ F-16 ណាមួយនៅក្នុងការវាយប្រហារទាំងនេះនោះទេនៅក្នុងសង្គ្រាមព័ត៌មានប្រឌិតដែលកំពុងបន្តនៅក្នុងចំនួនអ៊ុយក្រែនរបាយការណ៍ថ្មីៗនេះនៅលើបណ្ដាញ Telegram ដែលគាំទ្រវិមានកម្លាំង Military Observer បានអះអាងថាអ្នកបើកបរយន្តហោះអាមេរិកម្នាក់ក៏ត្រូវបានសម្លាប់នៅក្នុងឡងពេលការវាយប្រហារនៅក្នុងប្រទេសអ៊ុយក្រែនផងដែរព័ត៌មាននេះបានមកពីការបង្ហោះដែលត្រូវបានលុបចោលទៅវិញដោយសារតែការបកស្រាយដោយភារកិច្ចរបស់អ្នកបើកបរយន្តហោះអាមេរិកយុគនោះនៅលើបណ្ដាញ Facebook លោកស្រីបាននិយាយថា Stephen ដែលជាអ្នកបើកបរយន្តហោះជនជាតិអាមេរិកបានស្លាប់នៅក្នុងបាតុភូតមួយក្នុងកម្មវិធីវឹកវើគ្រូបរទេសខ្ញុំមិនដឹងថាហេតុអ្វីបានជាត្រូវរំលឹករឿងនេះហើយខ្ញុំពិតជាមិនយល់នោះទេហេតុអ្វីបានជាពួកគេយករឿងដ៏ឈឺចាប់អំពីប្តីរបស់ខ្ញុំត្រឡប់មកវិញដែលវាជារឿងដែលកើតឡើងយូរទៅហើយទោះបីជាយ៉ាងណាក៏ដោយបន្ទាប់ពីការអាងនេះការបង្ហោះនោះក៏ត្រូវបានលុបចោលដោយប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ The Insider អបតវិហេតុនេះបានកើតឡើងបន្ទាប់ពីព្រឹត្តិការណ៍ដ៏សោកនាដកម្មមួយនៅក្នុងខែសីហាពេលដែលយន្តហោះចម្បាំង F-16 ផលិតដោយអាមេរិកដែលផ្ដល់ឲ្យអ៊ុយក្រែនបានធ្លាក់គណៈពេលដែលកំពុងទប់ទល់ទៅនឹងការវាយប្រហារតាមអាកាសរបស់រុស្ស៊ីដែលបានបណ្ដាលឲ្យអ្នកបើកបរយន្តហោះអ៊ុយក្រែនអូដាមស្នេតូអូលេកស៊ីមេសឬហៅក្រៅថា Moonface ត្រូវបានសម្លាប់មេសគឺជាអសរជនដ៏លេចធ្លោមួយរូបដែលតែងតែលេចមុខនៅតាមប្រព័ន្ធផ្សព្វផ្សាយនិងបានចូលរួមធ្វើការបញ្ចុះបញ្ចូលយ៉ាងសកម្មនៅក្នុងទីក្រុងវ៉ាស៊ីនតោនដើម្បីការគ្រប់គ្រងផ្នែកយោធាកម្រិតខ្ពស់បន្ថែមរួមទាំងយន្តហោះចម្បាំង F-16 ដែលអ៊ុយក្រែនសង្ឃឹមថានឹងអាចផ្លាស់ប្ដូរទលយភាពនៅលើសមរភូមិមេសបានឆ្លងកាត់ការវឹកវើនៅលើយន្តហោះ F-16 នៅមូថានស្គ្រីតស្ត្រាប់ក្នុងប្រទេសដាណឺម៉ាកប៉ុន្តែក៏ធ្លាប់បានសម្ដែងការព្រួយបារម្ភអំពីប្រសិទ្ធភាពនៃការវឹកវើនដោយបញ្ជាក់ថាវាត្រូវបានបង្រួមមេរៀននិងពេលវេលាដើម្បីឲ្យរៀនឆាប់ចប់បន្ទាប់ពីការស្លាប់របស់គាត់លោកអាណាតូលីអាតូនៅអគ្គឯកទូតរុស្ស៊ីប្រចាំទីក្រុងវ៉ាស៊ីនតោនបានចាត់ទុកសោកនាដកម្មនេះថាជាការបណ្ដោះបណ្ដាលមិនបានគ្រប់គ្រាន់និងបានទម្លាក់កំហុសទៅលើគ្រូជនជាតិអាមេរិកដែលបានបង្រៀនអាកាសយាននិករបស់អ៊ុយក្រែនដោយអះអាងថាគ្រូបង្រៀនអាមេរិកបានប្រជាជ័យក្នុងការបណ្ដុះបណ្ដាលអាកាសយានិកអ៊ុយក្រែនក្នុងការប្រើប្រាស់យន្តហោះចម្បាំង F-16 លើកនេះទៀតលោកអាន់តូណៅក៏បានរិះគន់គ្រូបង្ហាត់ជនជាតិអ៊ុយក្រែននៅក្នុងស្រុកដោយបញ្ជាក់ថាពួកគេខ្វះជំនាញឬធនធានចាំបាច់ដើម្បីបណ្ដុះបណ្ដាលសមាភិកីរបស់ពួកគេប្រកបដោយប្រសិទ្ធភាពគាត់បានកត់សម្គាល់ថាប្រសិនបើយន្តហោះរបស់អ្នកបើកបរយន្តហោះនេះត្រូវបានបាញ់ទម្លាក់ដោយកងកម្លាំងរុស្ស៊ីការរៀបរាប់ជុំវិញបាតុភូតនេះនឹងមានភាពកខ្វក់ដោយអាចលើកឡើងពីស្ថានភាពជាលទ្ធផលផ្ទាល់នៃសកម្មភាពរបស់សត្រូវជាជាងការខ្វះខាតក្នុងការវឹកហាត់នៅក្នុងទស្សនៈដាច់ដライមួយសមាជិកសភាអ៊ុយក្រែនលោកស្រី Marina Bensula បានចោទប្រកាន់ថាយន្តហោះ F-16 ត្រូវបានបាញ់ទម្លាក់ដោយការភ័ន្តច្រឡំពីប្រព័ន្ធមីស៊ីលប្រឆាំងយន្តហោះ Patriot ដែលផ្ដល់ដោយសហរដ្ឋអាមេរិកដោយសារតែបញ្ហាបច្ចេកទេសរវាងអង្គភាពខាងក្នុង
លោកស្រីបេនសូឡាបានចោទប្រកាន់បន្ថែមទៀតទៅលើវិជាការជាន់ខ្ពស់នៃកងទ័ពអាកាសអ៊ុយក្រែនថាបានជំរុញឲ្យមានបាត់បង់កំហុសទាក់ទងទៅនឹងអបាធវិហនេះស្ថានភាពនេះបានបណ្ដាលឲ្យមានការរង្គោះរង្គើគួរឲ្យកត់សម្គាល់នៅក្នុងការដឹកនាំយោធាគណៈដែលប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេលិនស្គីបានបណ្ដេញលោកមីកឡាអូលេចកដែលជាប្រមុខកងទ័ពអាកាសអ៊ុយក្រែនចេញពីដំណែងចំពេលមានការប្រួយបារម្ភកាន់តែខ្លាំងឡើងអំពីការទទួលខុសត្រូវនៅពេលដែលមានអបាធវិហនេះទោះបីជាយ៉ាងណាក៏ដោយលោកអូលេចកបានឆ្លងចោលការចោទប្រកាន់របស់លោកស្រីបេសូឡាដោយការពៀសុចរិតភាពនៃការដឹកនាំយោធារបស់លោកនៅក្នុងការវិវត្តដាច់ដោយឡែកមួយនៅព្រឹកថ្ងៃសៅរ៍ទី28ខែកញ្ញារុស្ស៊ីបានបើកការវិប្រហារដោយបានបំផ្លិចបំផ្លាញទៅលើមន្ទីរពេទ្យ Saint Pantelimon Clinical នៅក្នុងទីក្រុងស៊ូមីភាគឦសាននៃប្រទេសអ៊ុយក្រែនដែលបណ្ដាលឲ្យមានសោកនាដកម្មបាត់បង់ជីវិតចំនួន10នាក់និងរបួសយ៉ាងតិច22នាក់ផ្សេងទៀតនេះបើយោងតាមមន្ត្រីអ៊ុយក្រែនដានីយ៉ែលបែលដែលជាប្រធានបេសកកម្មខ្លំមើលសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅក្នុងប្រទេសអ៊ុយក្រែនបានរាយការណ៍ថាមន្ទីរពេទ្យនេះត្រូវបានកំណត់គោលដៅដោយក្របផ្ទុះដែលត្រូវបានហៅជាទូទៅថាជាយន្តហោះគ្មានទូបើកអតិកិត្តដែលបានវិប្រហារនៅក្នុងការវិលុកចំនួន2ដាច់ដライពីគ្នាដែលកើតឡើងត្រឹមតែ45នាទីប៉ុណ្ណោះការវិប្រហារលើកទី2បានបង្ហាញឲ្យឃើញយ៉ាងធ្ងន់ធ្ងរជាពិសេសដោយសារតែស្របពេលជាមួយនឹងការមកដល់នៃក្រុមជំនះនិងអ្នកជំងឺដែលកំពុងព្យាយាមជំនះភ្លេងពីកន្លែងនោះរដ្ឋបាលតំបន់ស៊ូមីបានធ្វើការបញ្ជាក់ពីអ្នកស្លាប់និងរបួសដោយបញ្ជាក់ថាអ្នករបួស15នាក់ត្រូវបានគេបញ្ជូនទៅកាន់មន្ទីរពេទ្យរួចហើយនៅក្នុងនោះ5នាក់គឺស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរហើយអ្នកជំងឺទាំងអស់ត្រូវបានជំនះចេញជាបន្តបន្ទាប់ទៅកាន់កន្លែងថែទាំសុខភាពផ្សេងទៀតបន្ថែមលើនេះក្រុមប្រឹក្សាក្រុងស៊ូមីបានរាយការណ៍ពីការខូចខាតដល់អគារខ្ពស់ៗចំនួន9នៅក្នុងតំបន់ជុំវិញដែលបង្ហាញពីផលប៉ះពាល់យ៉ាងខ្លាំងនៃការវិប្រហារទៅលើសហគមន៍ទាំងមូលលោកស្រីបែលក៏បានគូបញ្ជាក់ពីដំណើរទស្សនកិច្ចនាពេលថ្មីៗនេះរបស់គាត់ទៅកាន់តំបន់ស៊ូមីជាកន្លែងដែលគាត់បានតាមដាននៅការវិលុកពីមុនរួមទាំងការវិប្រហារដ៏សាហាវទៅលើមជ្ឈមណ្ឌលចាស់ជរានៅថ្ងៃទី19ខែកញ្ញាដែលបណ្ដាលឲ្យជនស៊ីវិលយ៉ាងហោចណាស់ម្នាក់បានស្លាប់និង13នាក់រងរបួសលោកស្រីក៏បានរំលឹកឡើងវិញនៅការវិប្រហារមួយផ្សេងទៀតកាលពីថ្ងៃទី13ខែសីហាដែលបានសម្ដៅទៅលើអគារមន្ទីរពេទ្យដោយផ្ដោតទៅលើតម្រូវការសម្រាប់ការការពារកន្លែងមន្ទីរពេទ្យក្រោមច្បាប់មនុស្សធម៌អន្តរជាតិដែលបានចែងថាពួកគេមិនត្រូវបានខ្លាចទៅជាកម្មវត្ថុនៃការវិប្រហារយោធានោះទេចាប់តាំងពីថ្ងៃទី6ខែសីហាមកជនស៊ីវិលយ៉ាងតិច33នាក់ត្រូវបានសម្លាប់និង132នាក់ទៀតបានរងរបួសនៅក្នុងតំបន់ស៊ូមីនិងតំបន់នៅជុំវិញនោះខណៈពេលនៃការវិប្រហារនៅព្រឹកថ្ងៃសៅរ៍នេះមានអ្នកជំងឺចំនួន86នាក់និងបុគ្គលិកពេទ្យ38នាក់មានវត្តមាននៅក្នុងមន្ទីរពេទ្យដែលសុទ្ធតែមានហានិភ័យនៅក្នុងអំឡុងពេលនៃការវិប្រហារទីនេះមន្ទីរពេទ្យក៏បានចែករំលែករូបថតដ៏គួរឲ្យរន្ធត់មួយនៅលើទំព័រ Facebook របស់ខ្លួនអំពីស្ត្រីម្នាក់ជាកលានុបដ្ឋាយិកានិងជាម្ដាយរបស់កូនស្រី2នាក់ដែលជាជនរងគ្រោះនៃការវិប្រហារនេះរដ្ឋមន្ត្រីមហាផ្ទៃលោកអ៊ីហូឃ្លីមិនកូបានរាយការណ៍ថាការវិប្រហារដំបូងបានបណ្ដាលឲ្យមនុស្សម្នាក់បានស្លាប់និងបណ្ដាលឲ្យខូចខាតដល់រចនាសម្ព័ន្ធមួយចំនួននៃអគារជាច្រើនរបស់មន្ទីរពេទ្យលោកបានបញ្ជាក់ថាក្រុមអ្នកវិប្រហារគួរតែទទួលស្គាល់ការកំណត់គោលដៅរបស់ខ្លួនដែលបានប្រព្រឹត្តទៅលើមន្ទីរពេទ្យនិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលពួកគេកំពុងតែប្រយុទ្ធជាមួយនឹងមន្ទីរពេទ្យទីតាំងស៊ីវិលនិងអាយុជីវិតរបស់ប្រជាជនប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេលិនស្គីក៏បានលើកឡើងពីបញ្ហានេះនៅក្នុងការបង្ហោះនៅលើបណ្ដាញ Telegram ដោយអះអាងថាមានតែការប្រើកម្លាំងតទល់ទេទើបអាចបង្ខំឲ្យរុស្ស៊ីព្រមចូលតក់ចរចាសន្តិភាពការវិប្រហារនៅក្នុងតំបន់ស៊ូមីនិងតំបន់ជុំវិញនោះបានកើតឡើងជាញឹកញាប់បន្ទាប់ពីប្រតិបត្តិការយោធារបស់អ៊ុយក្រែនទៅក្នុងតំបន់ខើសរបស់រុស្ស៊ីជាកន្លែងដែលកងកម្លាំងអ៊ុយក្រែនបានដណ្ដើមយកភូមិនិងទីប្រជុំជនជាច្រើនគួរគាត់សង្កល់ថាទីក្រុងស៊ូមីស្ថិតនៅចម្ងាយត្រឹមតែ32គីឡូម៉ែត្រប៉ុណ្ណោះពីព្រំដែនរុស្ស៊ីហើយចាប់តាំងពីការចាប់ផ្ដើមការឈ្លានពានពេញលេញរបស់រុស្ស៊ីមកលើអ៊ុយក្រែននៅក្នុងខែកុម្ភៈឆ្នាំ2022តំបន់នេះបានប្រឈមទៅនឹងការលុកលុយជាបន្តបន្ទាប់ពីកងកម្លាំងរុស្ស៊ីដោយប្រើប្រាស់យន្តហោះគ្មានមុខបើកនិងគ្រាប់បែកពីលើអាកាសជាច្រើន។